អ្នកខ្លំមឺបង្ហាញការយល់ឃើញថាការរុះរើក្បាលម៉ាស៊ីនដឹកនាំគណៈកម្មាធិការជាលៀបចំការបោះឆ្នោតចំនួន9រូបនៅអាណត្តិថ្មីនេះមិនធានាឲ្យមានការបោះឆ្នោតដំណើរការដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តាមគន្លងប្រជាធិបតេយ្យឡើយតែថាវាគ្រាន់តែជាឆាកល្ខោនរបស់គណៈបកអំណាចដើម្បីបំពួនផ្នែកជាតិនិងអន្តរជាតិតែប៉ុណ្ណោះកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2023រដ្ឋសភាកម្ពុជាបានប្រកាសច្រឹះរើសមាជិកនៃថ្នាក់ដឹកនាំគណៈកម្មាធិការជាលៀបចំការបោះឆ្នោត ដែលមានសមាជិកចំនួន9រូបដើម្បីឲ្យស្របទៅតាមច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការរស់រើក្បាលម៉ាស៊ីនដឹកនាំស្ថាប័នគោះជោបនេះក្រៅគណៈបកហ៊ុនស៊ីនពេជ្រស្នេះអាសនៈចំនួន5គណៈបកកណ្ដាលអំណាចទទួលបាន120អាសនៈក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាសនីតិកាលទី7ដែលមានអាសនៈសរុបចំនួន125ក្នុងសភាកម្ពុជា ប្រធានក្រុមបេសកកម្មក្រៅប្រទេសនៃវិជាស្ថានស្រាវជ្រាវគោលនយោបាយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកគឺលោកមីចសវណ្ណរាយុលឃើញថាស្ថាប័នគូជោបោប៉ុមម័ណអាណាតូនីត្រូវបានគណៈបកកណ្ដាលអំណាចប្រើប្រាស់ជាឧបករណ៍នយោបាយរួចស្រេចទៅហើយដោយដាក់បញ្ចូលសមាជិកបកខ្លួនកាន់កាប់ទូននេតិជាន់ខ្ពស់ក្នុងស្ថាប័នជាតិមួយនេះលោកចាត់ទុកថាក្បាលម៉ាស៊ីនដឹកនាំគូជោបោដែលនៅនឹងត្រូវរឹះរើថ្មីនេះ នឹងมันអាចឈលលើអភិជាក្រិតធភាពនឹងឯកក្រិតធភាពបានទេបើស្ថាប័នមួយនេះនៅក្រោមអត្តពលនយោបាយរបស់បកកណ្ដាលណាចដោយអនាតមុនមិនដែរ អ៊ីចឹងអាទិលយិទ្ធិភាពនៃអំណាចរវាងកោជោបទៅនឹងអំណាចរបស់នីតិប្រដ្ឋប័តនឹងគឺថាកុំឲ្យមានការលូកគ្នារវាងនានាការនយោបាយអត្តពលនយោបាយដើម្បីឲ្យការប្រកួតប្រជែងគ្នានឹងប្រកបទៅដោយគោលការណ៍ប្រជាធិបតេយ្យសិទ្ធិមនុស្សសេរីភាពក្នុងការបញ្ចេញមតិនយោបាយស្ដីសឹកធ្វើនយោបាយជាចំហដោយគ្មានការកម្រៀមកំហែងហើយដាក់កម្រិតទៅនឹងអំណាចសារពោរម民ដែលជាអំណាចនយោបាយការប៉ិតបង្ហាញការប៉ិតដើម្បីរក្សានៅដំណាភាពយុទ្ធតិភ គឺថាទទួលបានទាំងអស់គ្នាអានឹងឲ្យប្រទេសជាតិនឹងរងរឿងសោកតតាមសេរីពហុបៈមួយដល់ពេញលិញរដ្ឋធម្មនុញ្ញកម្ពុជាមេត្រា151ថ្មីចែងថាសមាជិក9រូបនៃគូជោបគឺ4រូបត្រូវជ្រើសរើសដោយគណៈបកដឹកនាំរដ្ឋាភិបាលនិង4រូបទៀតត្រូវជ្រើសរើសដោយគណៈបកមានអ াস នៈក្នុងរដ្ឋសភាដែលមិនចូលរួមជាមួយរដ្ឋាភិបាលនិងមួយរូបទៀតត្រូវជ្រើសរើសដោយការព្រមព្រៀងគ្នារវាងគណៈបកទាំងពីរច្បាប់នេះត្រូវបានកែប្រែតាមការចង់បានរបស់គណៈបកសង្គ្រោះជាតិ ដែលទទួលបានការគាំទ្រការគាំទ្រចិត្តពាក់កណ្ដាលប្រទេសក្នុងកំឡុងការបោះឆ្នោតឆ្នាំ2013អនុប្រធានគណៈបកកាយតម្រុងកម្ពុជាលោកអ៊ូចាន់រ័ត្នយល់ឃើញថាកបាល់ម៉ាស៊ីនដឹកនាំគូចុបបໍថ្មីនេះនៅតែមិនអាចទៀងការទុកចិត្តពីម្ចាស់ឆ្នោតបានទេលោកគូបញ្ជាក់ថាគណៈបកហ៊ុនស៊ីនពេជ្រគឺមាននេននីការស្រោឌៀងគ្នាដោយទៅគណៈកម្មាណាចដែរហើយគណៈបកនេះក៏ធ្លាប់រួមដៃជាមួយនឹងគណៈកម្មាណាចបណ្ដឹងរុំលេខគណៈសង្គ្រោះជាតិចាញ់ពិឆាតនយោបាយនៅ មន្ត្រីជាន់ខ្ពស់ក្នុងស្ថាប័នកូជបគឺសុទ្ធសឹងតែកើតចេញពីសមាជិកគណៈបអ្នកអំណាចដែលมันអាចរုပ်ភៀបទៅត្រឹមត្រូវជួនម្ចាស់ឆ្នោតបាននោះឡើយការរៀបចំសមាជិកភាពចេញពីកូជបអាចចេញពីគណៈបញ្ញយោបាយសម្រាប់ស្ថាប័នកូជបនេះនៅតែมันបានទទួលទំនុកចិត្ត100%ពីប្រជាប្រដ្ឋម្ចាស់ឆ្នោតទេព្រោះថា មន្ត្រីធំធំឋានៈន viên បច្ចុប្បន្ននេះជាមន្ត្រីរបស់គណៈបុគ្គលនយោបាយតិចឬច្រើនតែកតែមានគម្រិតលំអៀងឬក៏មានគម្រិតចងជួយគណៈបុគ្គលនោះណែនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធាมันអាចសូមការឆ្លើយតបបានទេក្តត្រង់ផ្សាយនេះគេសង្កេតឃើញថា ប្រតិការនយោបាយមួយដែលចិត្តសង្គ្រោះរង្គើកៅអីកំពូលរបស់លោកហ៊ុនសែនគឺបានកើតឡើងក្នុងឆ្នាំ2017ក្រោយគណៈបកសង្គ្រោះជាតិដំដើងបានអាសនៈនៅគុំសង្កាត់ចិត្តពែកកណ្ដាលស្របពេលដែលមានការផ្លាស់ប្ដូរក្បាលម៉ាស៊ីនគោជោបោចំនួន9រូបក្បាលម៉ាស៊ីនដឹកនាំគោជោបោចំនួន9រូបនៅពេលនោះគឺមានការចូលរួមពីគណៈបកសង្គ្រោះជាតិចំនួន4រូបគណៈបកប្រជាជនកម្ពុជាចំនួន4រូបនិងមួយរូបទៀតមកពីអង្គការសង្គមស៊ីវិលប៉ុន្តែក្រោយមក ចៅក្រម9រូបជាសមាជិកបកប្រជាជនបានចេញសាលដីការំលាយគណៈបកសង្គ្រោះជាតិចេញពិឆាកនយោបាយនៅចុងឆ្នាំ2017តាមបណ្ដឹងរបស់គណៈបកកាន់អំណាចស្ថិតក្នុងពេលនោះប្រទេសកម្ពុជាត្រូវរងការរិះគន់ពីបੰដាប្រទេសលោកសេរីយ៉ាងចាស់ដៃថាបានរអិលធ្លាក់ទៅរបៀបដឹកនាំបែបបដិការដោយឡែកសម្រាប់ការបោះឆ្នោតអាណត្តិទី7នេះវិញគណៈបកប្រឆាំងធំមួយគឺគណៈបកភ្លើងទៀនត្រូវបានគោជាបបផាត់ចេញពីទីលានប្រកួតដោយចោទថាគ្មានឯកសារគ្រប់គ្រាន់ក្នុងអាណត្តិនេះ រូនប្រុសរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតត្រូវបានឡើងកដោបតំណែងជានាយករដ្ឋមន្ត្រីតាមការគូសវាសរបស់លោកហ៊ុនសែនគណៈសហគមន៍អន្តរជាតិបានចាត់ទុកថាការបោះឆ្នោតជាតិអាណត្តិថ្មីនេះគឺជាការបោះឆ្នោតមកគ្រប់កិច្ចមិនឆ្លោះបញ្ចាំងពីឆន្ទៈពលរដ្ឋដូចមានចែងក្នុងរដ្ឋធម្មនុញ្ញនោះឡើយ។ ជាមួយគ្នានេះសហរដ្ឋអាមេរិកក៏បានផ្ដាច់ជំនួយពីកម្ពុជាលើការប្រកួតអភិវឌ្ឍជាទឹកប្រាក់ចំនួន18លានដុល្លារក្នុងមួយឆ្នាំនិងអាចបន្តផ្ដាក់ជំនួយនេះទៅឆ្នាំក្រោយទៀតព្រមទាំងបិទទឹកថាការមន្ត្រីរដ្ឋាភិបាលមួយចំនួនមិនឲ្យជន់ដៃអាមេរិកបានឡើយបារដ្ឋាភិបាលមិនស្ដារប្រជាធិបតេយ្យឲ្យល្អប្រសើរឡើងវិញទីនោះខ្ញុំបាទសែនសច្ចៈ VOD